តោះពីចេះ boost TikTok ដើម្បីធ្វើឲ្យផលិតផលរបស់បងប្អូនល្បីមានគេឃើញច្រើនស្គាល់ច្រើនតាក់ភ្នែកតាក់ចិត្តអតិថិជនឲ្យគេចាប់អារម្មណ៍និងឆ្ងល់ចង់ដឹងបន្ថែមពីផលិតផលរបស់បងប្អូនឬក៏អាជីវកម្មរបស់បងប្អូនហើយយើងចូលដល់ដំណាក់កាលបន្ទាប់នោះគឺ boost Facebook ដើម្បីបន្តផ្តល់ព័ត៌មានបន្ថែមដល់អតិថិជនទាំងនោះឲ្យពួកគាត់កាន់តែចាប់អារម្មណ៍ចងចាំផលិតផលរបស់បងប្អូននិងទទួលបានទំនុកចិត្តបន្ថែមដើម្បីសម្រេចចិត្តទិញផលិតផលរបស់បងប្អូនដូច្នេះតើបងប្អូនគួររៀបចំ page របស់បងប្អូនបែបម៉េចដើម្បីឲ្យមានស្តង់ដានិងត្រឹមត្រូវទៅតាមប្រភេទអាជីវកម្មឬក៏ផលិតផលដែលបងប្អូនកំពុងតែលក់ដើម្បីទាក់ភ្នែកទាក់ចំណាប់អារម្មណ៍និងធ្វើឲ្យអតិថិជនទុកចិត្តទៅលើ page របស់បងប្អូនតើបច្ចេកទេស boost Facebook បែបណាដើម្បីទទួលបានផលិតផលល្អនិងជៀសវាងការ restrict ឬក៏ block ហើយតើគួរដោះស្រាយបញ្ហា restrict ឬក៏ block ដោយវិធីណាចម្លើយទៅនឹងបញ្ហាទាំងនេះនឹងត្រូវបានដោះស្រាយនៅក្នុងមេរៀនបន្ទាប់នេះនោះគឺបច្ចេកទេស Boost Facebook Page Update ថ្មីដើម្បីបង្កើនការលក់ដាច់សម្រាប់អាជីវកម្មរបស់បងប្អូនទាំងអស់គ្នាមេតិកានៃមេរៀននេះមានដូចជាទី1របៀបបង្កើតនិងរៀបចំ Page ឲ្យមានស្តង់ដារត្រឹមត្រូវទៅតាមប្រភេទអាជីវកម្មនិងផលិតផលសេវាកម្មដែលបងប្អូនលក់ដើម្បីទាក់ទាញចំណាប់អារម្មណ៍និងផ្ដល់ទំនុកចិត្តដល់អតិថិជនជឿទុកចិត្តទិញផលិតផលពី Page របស់បងប្អូនចំណុចនេះមានដូចជាការដាក់ឈ្មោះបំពេញព័ត៌មានឲ្យបានត្រឹមត្រូវ Profile Cover Auto Welcome Message និង Active Response ជាដើមទី2គឺរបៀបស្វែងរក account ល្អយកមក boost ដើម្បីជៀសវាងបញ្ហា block ឬ restrict ហើយមេតិការទី3គឺយល់ដឹងពីគោលការណ៍សំខាន់មួយចំនួនពីការផ្សព្វផ្សាយពាណិជ្ជកម្មលើ Facebook page ដូច្នេះយើងធ្វើទីផ្សារនិងផ្សព្វផ្សាយទៅមិនខុសគោលការណ៍ Facebook និងជៀសវាងបញ្ហា block ឬ restrict ទី4គឺរបៀបរៀបចំការ post ដូចជារូបភាព video និង caption ឲ្យមានភាពទាក់ទាញទី5របៀបដាក់កាលវិភាគ post auto ដូច្នេះធ្វើឲ្យ page របស់បងប្អូននៅតែសកម្មមានការ post ជាបន្តបន្ទាប់ធ្វើឲ្យអតិថិជនបានឃើញចងចាំ brand និងផលិតផលរបស់បងប្អូនជាប្រចាំទោះបីជាបងប្អូនម្ចាស់អាជីវកម្មយើងកំពុងតែរវល់ក៏ដោយពេលខ្លះបងប្អូនម្ចាស់អាជីវកម្មយើងអាចនឹងរវល់ច្រើនភ្លេចមិនបានផុសឬមិនបានសកម្មក្នុង page ជាដើមដូច្នេះការចេះដាក់កាលវិភាគ post auto នឹងអាចជួយបងប្អូនក្នុងបញ្ហានេះទី6បច្ចេកទេស Boost Facebook Page Update ថ្មីដោយប្រើទូរស័ព្ទដៃនិងកុំព្យូទ័របន្ទាប់ពីបងប្អូនម្ចាស់អាជីវកម្មយើងបានរៀនចេះបង្កើតនិងរៀបចំ Page ត្រឹមត្រូវហើយមាន Account ល្អសម្រាប់ Boost ហើយយល់ពីគោលការណ៍ផ្សព្វផ្សាយនិងរៀបចំការ Post ឲ្យមានភាពទាក់ទាញហើយដូច្នេះយើងចូលមកដល់ជំហានបន្ទាប់គឺធ្វើឲ្យការ Post ផ្សព្វផ្សាយរបស់យើងហ្នឹងដូចជារូបភាពនិង Video នោះមានអ្នកមើលឃើញច្រើនតាមរយៈការចេះបច្ចេកទេស Boost Facebook Page Update ថ្មីៗឲ្យចំគោលដៅនិងមានប្រសិទ្ធភាពខ្ពស់ចំណាយតិចទទួលបានផលច្រើនតើធ្វើដូចម្តេចទៅហើយតើមានការ Update ថ្មីៗអ្វីខ្លះនៅក្នុងការ Boost យើងនឹងរៀនលម្អិតនៅក្នុងមេរៀនបន្តិចទៀតនេះរីឯមេតិការទី7គឺរបៀប Comment Upvote Share ក្នុងការ Post មេរៀនទាំងនេះនឹងជួយឲ្យបងប្អូនម្ចាស់អាជីវកម្មយើងបង្កើនការលក់ដាច់ច្រើនជាងមុនតាមរយៈបច្ចេកទេស Boost Facebook Page ត្រឹមត្រូវលើការជ្រើសរើសរូបភាពCaption Video ដែលមានភាពទាក់ទាញដើម្បីជៀសវាងបញ្ហា Restrict ឬ Block ដូច្នេះដើម្បីរៀនលម្អិតពីមេរៀនទាំងនេះយើងមកជួបរៀនជាមួយគ្រូជំនាញនៃគ្រួសារ B Empire យើងមួយរូបទៀតដែលគាត់ពោពេញទៅដោយចំណេះជំនាញច្បាស់លាស់បទពិសោធន៍ជាក់ស្ដែងនៅក្នុងវិស័យ Online នេះតែម្ដងនិងជាពិសេសគឺគាត់ទទួលបានផលិតផលល្អជោគជ័យនៅក្នុងការ Boost Facebook Page នេះអញ្ចឹងតោះយើងចាប់ផ្ដើមរៀនជាមួយគាត់តែម្ដង